ផ្សារលើអញ អេប៉ាប៉ាតើខ្ញុំខ្លាចបងឯងពីកា ញ៉ាខ្ញុំក៏គ្មានខ្លាចដែរ ខ្ញុំហ៊ានលក់ក្បែរបងឯងខ្ញុំហ៊ានចាច់ចង់ឥឡូវចង់មិនខ្ញុំចា ចាំឲ្យគ្នា តែខ្លាចមកដល់មួយបងសាច់កណាត់ខ្ញុំល្អជាងគុណភាពជាងពាក់បងមើលទៅលក្ខណៈបែបលើក ម៉ែអូនអេម៉ែអូនឈប់សិនម៉ែអូនពាក់ខោហ៎ចុះអាវស្លៀកវិញហ៎ អញខូចអាមកអញមកវាមករៀបតាមឯងដែរក៏ទៅអាអ្នកលក់លក់ដូចគ្នាវាប្រកែកបាញ់ជើងបាញ់ ណាតាមណាខ្ញុំមកលក់មកមុនណាបងឯងក៏ប៉ិនថាឲ្យខ្ញុំបែក ណែហើយរៀបរៀបតោបែកកុំចេះហើយហើយរឿងអញ ខ្ញុំចេះខ្លាចខាងខ្ញុំ ហេប៉ាផ្សារលើអញ អេប៉ាប៉ាតើខ្ញុំខ្លាចបងឯងពីកា ញ៉ាខ្ញុំក៏គ្មានខ្លាចដែរ ខ្ញុំហ៊ានលក់ក្បែរបងឯងខ្ញុំហ៊ានចាច់ចង់ឥឡូវចង់មិនខ្ញុំចា ចាំឲ្យគ្នា តែខ្លាចមកដល់មួយ អេ បងបងបងយ៉ាតោ អូយអញងប់ហើយយ៉ាងហ្នឹងនេះអូយអ្នកលក់លក់ឡើងចឹងហ្មងហ៎ បងទិញខាងខ្ញុំទៅបងគាត់នេះណារៀងសតិអត់សូវគ្រប់ឲ្យតែពាក់បានផឹកថ្នាំខួរក្បាលគាត់រៀងលេលើដើរតែខាងគេដូចឆ្កែចឹង ចឹងផឹកថ្នាំទៀតបែបហ្នឹង បងកុំជឿម្នាក់ឯងមកទៅខ្ញុំបងកៅទៅ10000នេះខោ15000 20000 មើលមើលលេងសិនមើលអូននេះ ទិញខាងខ្ញុំជួយចាស់ សាហាវជាងគេចាប់តាក់ស៊ីទៀតអូននេះលក់ដូរវាស្រួលបួទៅវាល្បាច់នៅក្នុងខ្លួនហ្នឹងហ៎ និយាយបែបហ្នឹងឲ្យតែស្រួលបួមិនដែរចេះនៅស្ងៀមទេតែឆក់វាយខ្ញុំចឹងខូចវាយ អូ ខ្ញុំ ឡាយ៉ានិយាយដៃកូនទេនេះ លើ លើ ចាំវាថឹកមិនញែកវិជាទេទិញមកខ្ញុំវិញខោទៅ15000 20000ស្អាតស្អាតបងណាមស្គាល់ស្អាតចម្រើនសុកខេងតបខ្ញុំកៅស្អាតជាងគេបងបងមើលសិនបង ថ្លៃខ្ញុំធូរថ្លៃខ្ញុំ បង ចង់ ខាងខ្ញុំបង ឲ្យស្អាត បងក៏ស្អាតបងបងឯងបង ទិញខ្ញុំមួយទៅ ទិញខ្ញុំវិញបងទិញខ្ញុំចៅខ្ញុំស្អាតជាងបង ហេប្រាប់ថាមនុស្សមិនមកទិញទេជ្រក់គេនឹងចេញមកចេះមកមួយម្ដងមកប្រកាច់ជ្រួគ្នានៅទៅនឹងខ្ញុំត្រូវដើរចេញតា អេបានមកទិញសិនទៅមានអី បង បង មកទិញអីគេចា ទិញសាប៊ូកក់សក់ខូឡាទីននេះយកទៅកក់សក់នេះសក់វារៀងដាច់ផុយលេងពណ៌លេងអីហ្នឹងកក់អាហ្នឹងទៅ អូសាប៊ូហ្នឹងជួយអីខ្លះបង អុយអូនឯងសក់ដាច់សក់ផុយស្គាល់ណា តងបាត់អត់ អាហ្នឹងក៏បាត់ដែរមែនអូ អូមាន អត់សក់មានកែ អឺសក់មានកែសក់អីហ្នឹងដូចសក់ជ្រូកសក់អីបាទអ៊ីតាលីស្តង់ដាអ៊ីតាលីប្រើមកគឺថាត្រូវហ្មងមែនអូន អូមានពីរដបចឹងបង អាមួយកក់អាមួយបន្ទូត អូយកបងបាទអរគុណបងបាទ អត់ទេខ្ញុំមានទិញផ្ញើណាខ្ញុំគ្រាន់តែប្រាប់តាខោទិញសាប៊ូ អូមកចៃ ម្ដងឃើញឆ្លោះគ្នានេះ បាទអូ អូមានល្មិចហ្នឹង មានមិនអីទិញទិញខោបងខោស្អាតស្អាតមកឃើញអត់នេះ កុំញ៉ៃញ៉ៃមកខ្ញុំខ្ញុំចាប់មកណាខ្ញុំតាក់បែកមាត់អើយ ណែអាណាចាប់បានមកហ្នឹងហើយ ឲ្យទិញខាងខ្ញុំតែវាធូរថ្លៃជាងបងឯង អេឥឡូវឆាត់ឆាត់តតតតកុំឲ្យញ៉ៃញ៉ៃរួយមួយប្រហែល ខ្ញុំលក់20000 ខោមួយនឹង20000អឺ 20000ទេ19000បង19000 19000ណា ខ្ញុំ 19000 18000 18000អើមើល18000វិញបងអូន ដល់ស្អាត បងឆប់ឆប់ឆប់កុំស្អាតនេះហ្នឹង17000 អូ17000 ចង់ព្រា17000បាទ បើនិយាយបែកលក់10000ខ្ញុំលក់16000 16000ឯងបងអូនណា 16000យកឥឡូវបង 16000អឺហ៎ 15000ឯងបង 15000 15000 15000បងអូន15000ដូចគេកើតដែរ ខ្ញុំដាក់16000ឯងបងអើយសាច់កណាត់ខ្ញុំល្អជាងគុណភាពជាងពាក់បងមើលទៅលក្ខណៈបែបលើក ម៉ែអូនអេម៉ែអូនឈប់សិនម៉ែអូនពាក់ខោហ៎ចុះអាវស្លៀកវិញហ៎ អូច្រឡំស្លៀកខោបង ស្លៀកខោណា ពាក់អាវវិញ ពាក់អាវស្មានស្រុកម៉ែអូនហ្នឹងតែពាក់ខោហ៎ម៉ែអូនពាក់ពីលើមកអូនអានេះ15000ដូចគេទៅ អត់កោទេបងអើយគុណភាពរបស់ខ្ញុំវាសាច់កណាត់ល្អជាងមកឲ្យសាក់ស្ទាបមើលឃើញសាច់កណាត់អត់ អូ សាច់ដូចតែគ្នាទេ16000នេះ15000ស្ទាបមើលស្ទាបអូនក៏បានដែរបង អីនាងឯងលក់ខោអាវលក់ខោនាងឯងឲ្យគេស្ទាបដល់ខ្លួនឯងមិនឯងលក់ខ្លួនលក់ខោហ៎ អេឲ្យត្រូវថ្លៃស្អីក៏អញលក់ដែរតែបានលុយស្រុកកំពុងមិនសូវស្រួលបានផង ហើយហើយលក់ខោអាវហើយទៅលក់អីផ្សេង តែស្អីក៏លក់ដែរត្រូវថ្លៃមកស្ទាបបងណែ អញតើឥឡូវយកនេះមួយយក15000នេះមកវាទៅមានលុយដែរនេះ មិនដែរ scan មួយមក អូអូ scan ក៏បានដែរ មកមិនបាច់ខ្ចប់បាច់អីទេមកអូយ ទាំងយកតម្រងអូកាន់តែយ៉ាងតម្រងហ៎ ហ្នឹងហើយ បងជួយទិញមួយទៀតទៅឲ្យកុំណាត់ចិត្ត អេតែមួយនឹងបានហើយខ្ញុំស្លៀកអត់ម៉េចមីអូនទិញច្រើនពេកយកទៅណាខ្ញុំមានយកទៅលក់ណាហើយថ្ងៃក្រោយលក់ដូរស្រួលបួទៀតមានមកធ្វើឆ្លោះគ្នាអញអញអានេះផ្លូវសាធារណៈចេះឃើញទេនេះហើយមីអូននេះនិយាយខុសទៀតនេះទៅអាណាពាក់ខោអីលេលើលេលើ វិញចិត្តឈួតចឹងហើយ គ្នាបែបអត់មានអាណាយកឯងដឹងហើយបានទៅអញ្ចឹងទៅ ទៀតខ្ញុំទៀតណា ថ្ងៃក្រោយលក់ដូរអីនិយាយត្រឹមត្រូវ បងថ្ងៃក្រោយមកទិញអូនទៀតណាបង អេមើលណែជប់ញ៉ៃញ៉ៃ ឃើញអត់អញថាបើធ្វើអញ្ចឹងឃើញអត់ឃើញគេទិញអត់ បងឯងនោះលេងខ្លាំងខ្លាំងដាក់ខ្ញុំមកនេះ អូយតែសំដែង សំដែងសោះ វាមានឈោលជួខ្លះហើយ អាប៉ែនឹងក៏ពិតមកគ្រាន់តែដើរកាត់ទេគ្មានជួយទិញទេតោះឃើញយើងធ្វើឆ្លោះគ្នាទៅឃើញ បា បាន នខោ ខោ មួ មួយ យ